ស្តីលោកអ្នកនាងមនស្ដាប់វត្តជុខ្មែរពិភពលោកជាទីគោរពរាប់អានចាប់ថ្ងៃនេះនាងខ្ញុំភិរតនាសូមជូនកម្មវិធីផ្សាយរបស់វត្តជុខ្មែរពិភពលោកសម្រាប់ថ្ងៃសុក្រ11កើតខែផលិតរបស់ឆ្នាំរកានៅប្រសាទពុទ្ធសករាជ2512ត្រូវនៅថ្ងៃទី1ខែកញ្ញាគ្រិស្តសករាជ2017ចាលោកអ្នកនាងនឹងមនស្ដាប់ជាទីមេត្រីក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់ ភាពបញ្ចប់នៃបទសម្ភាររបស់លោកថៃពីយ៉ាសម្ភារជាមួយលោកអ៊ុតម៉ាហ្សែលនៅជាក្រុងប៉ារីសស្ដីពីសកម្មភាពរបស់គណៈកម្មការយុតិធធម៌ដើម្បីខ្មែរដែលបានដាក់ញត្តិទៅតុលាការ ICC បទសម្ភាររវាងលោកហងចក្រាបារមីនិងលោកកឹមច័ន្ទវងអគ្គលេខាធិការនៃអង្គការសម្ព័ន្ធដើម្បីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជានិយាយអំពីការធ្វើ ទូសនិបាតរបស់អង្គការនៅថ្ងៃទី23ខែកញ្ញាឆ្នាំនេះតាមដោយនេតិសម្លេងរំដោះជាតិខ្មែរដល់ថ្ងៃនេះលោកណែមដាវរឿងស្ថាបនិកនៃចលនារំដោះជាតិខ្មែរបញ្ចេញមតិផ្ទាល់ខ្លួនស្ដីពីសន្និសីទសារព័ត៌មានរបស់អ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកថ្មីៗកន្លងមកនេះបន្ទាប់មកមាននេតិសៀវភៅមេគីឈ្មោះទៅកាន់សោនិតកម្មនៅកម្ពុជារៀបរៀងដោយលោកបណ្ឌិតយិនឆេងសុន អានជូនដោយលោកសានសវិតបន្ទាប់មកនេតិតន្ត្រីប្រចាំថ្ងៃបន្ទាប់មកទៀតនេតិព្រះពុទ្ធសាសនាសម្ដែងដោយព្រះដេចគុណសានសុជាស្ដីពីព្រះធម៌សម្រាប់ជីវិតប្រចាំថ្ងៃនេតិសៀវភៅរឿងអង្ការជាណោណានិពន្ធដោយលោកយាយទៀងអានដោយលោកសានសវិតបន្ទាប់មកមាននេតិប្រវត្តិសាស្ត្រខ្មែរប្រចាំថ្ងៃសុខរៀបរៀងដោយលោកមីសុភីរួចហើយបញ្ចប់កម្មវិធីផ្សាយថ្ងៃនេះដោយនេតិពីនេះពីនោះ រៀបរៀងដោយលោកសានសវិតចាសហើយជាបឋមនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ភាកបញ្ចប់នៃបទសម្ភាររបស់លោកថៃពីយ៉ាសម្ភារជាមួយលោកអ៊ុតម៉ាហ្សែលនៅជាក្រុងប៉ារីស្ដីអំពីសកម្មភាពរបស់គណៈកម្មការយុតិធធម៌ដើម្បីខ្មែរដែលមានលោកក្រវ៉ាញ់ដារ៉នជាប្រធានបានដាក់ញត្តិទៅតុលាការ ICC ឥឡូវខ្ញុំសួរលោកនៅតមកទៀតតើថ្ងៃ26លោកទៅចូលរួមទៀតហើយពេលយប់ក្នុងរាត្រីនោះសមអសនោះថ្ងៃ26ខ្ញុំចូលរួមទៀតបាទមិនយ៉ាងមិនចេះមិនរៀបរាប់ស្ថានភាពខ្សែកលែងវៃកុលហ្នឹងហើយមកពលីបាទមានគ្នាជើងមានលោកគឺកៅថាប្រាំងហៅថាសួរអីអុកតើយើងហៅថាអ្នករាត្រីបបប្រយ័ត្នមិនត្រូវ ហ្នឹងហើយហ្នឹងហើយទៅស្វិចជាទៅអរិទ្ធិជាហើយពេលនោះក៏បានបើកអង្គប្រជុំសមាជិកដែរក្រោយមកក៏ចែកណែបំពាក់មេដាយអ្នកដែលសកម្មនៅក្នុងណែគណៈកម្មការនោះមើលឥឡូវខ្ញុំជម្រាបទៅមើលសួរមើលតើលោកអាចជម្រាបមើលសមាជិកមើលមើលចំនួនមានច្រើនប្រមាណទៅបងប្អូនអឺអ្នកដែលចូលរួមមានប្រហែលជា100នាក់ជា100នាក់ហើយបាទ ហើយដែលថាអ្នកហើយដែលយើងបានកក់ទុកកន្លែងកាត់200នាក់ក៏ប៉ុន្តែតើមិនទាន់100នាក់ទេបាទបាទហើយអ៊ីស្រាអែលជន់ទៅចូលរូបនោះមានប៉ុនបរទេសមានប្រទេសណាខ្លះលោកចាំនេះអឺខ្ញុំមិនកោតច្បាស់ទេតែខ្ញុំឃើញមានប្រទេសប៉ុនថាជាបីគូបរទេសមានគ្នាមានចាស់បាទប្រទេសណាដែរបីគូបរទេស ប្រទេសបារាំងដែលខ្ញុំស្គាល់ច្បាស់ពីព្រោះកញ្ញាជាភាសាបារាំងហ្នឹងច្បាស់ហើយកញ្ញាភារកិច្ចជាខ្មែរផងហ្នឹងបាទនេះតំណាងអាមកខុងទេអត់ទេមិនដឹងសមអត់ដឹងដែរចាំបានសួរពីព្រោះមានគេសួរកាត់ច្រើនពេកខ្ញុំមិនហ៊ានណែរំខានកាត់នោះឯងបាទហើយក្រោយមកខ្ញុំឃើញណែប្រទេសប្រពន្ធនិយាយខ្មែរទេខ្ទង់ខ្ទង់សាមក្បែរសែ និយាយភាសាអង់គ្លេសបាទហើយពីរនាក់ទៀតដូចគ្នាដែរខ្ញុំអត់បានសួរនាំហើយអត់បានសួរអ្នកដែលស្គាល់
ពីណាខ្ញុំបានទួតទេខ្ញុំឡាយតាញ៉ៃជាមួយមិត្តភក្តិផ្សេងៗដែលខ្ញុំមិនបានជួបខានជួបយូរហើយមកតើរាត្រីដែលថាភេសជ្ជៈហ្នឹងតើមានគោលបំណងយ៉ាងម៉េចលោកអុកម៉ាក់សែលភេសជ្ជៈហ្នឹងខ្ញុំមិនដឹងជានគោលបំណងដើម្បីឬមួយយើងកាលណាហៅដោយថាលោកក៏បានដល់អង្គបានអញ្ជើញ Sầm đây được có miếng sáng ngày mà phải bầm pi ngày tết thì pi bầm pi nữa nè hai bầm bay nữa pi pon đập bầm pơ đập thêm lời vật song sim ảnh có miếng sáng còn chơi vấn đề riêng thì máu máu chỉ riêng mũi xây tiền là nó thêm lưới cho ba mà còn chơi cần dây là nó hai thì mà phải bầm mới nó cần dây đây cái thằng cái bàn chơi này nó lúc tết nó kiểu mà rồi tết mà lúc qua vài đợt nó cái thằng miếng sáng ngày nó cho ba thêm hay là lúc miệt sao mà mấy là đặt mẹ đầy chun nó ở bẹt là cái là mới mình lấy chấm đấy nè là nó lực là lấy dương đăng ra bạch thiên đăng bạch thiên là bạch trăm ở rập nó cứ nhà xây san san thẹt san nó ta cố cho mũi đứng sang sự vật này san thẹt san này nó bán mẹ đầy hết thế khi mà bán chặt thì không được pro sang sai ở bán đấy បងសាយអាចបានបានអ្នកផ្សេងមើលបានរណាខ្លះទីទៀតណាបាទកិច្ចជាអ្នកតំណាងធំហើយរណាខ្លះបានហើយលោកប៉ែនមនុស្សបានណាប៉ែនមនុស្សបានអញ្ចឹងលោកប៉ែនមនុស្សជាអគ្គលេខាធិការមិនអញ្ចឹងណានេះគណៈគណៈកម្មាធិការយុតិធធម៍ដើម្បីខ្មែរនៅអឺរ៉ុបប្រចាំអឺរ៉ុបយើងហ្នឹងហើយបន្តមកណាទៀតលោកតាំងគំនិនបានណាតាំងគំនិនក៏បានលោកប៊ែនវិញ ดิสริบานទៀតបានទៀតបាទហើយលោកតាំងគំនិនក៏អនុប្រធានមែនទេបាទមិនច្រឡំទេប្រធានអនុប្រធានអញ្ចឹងណាបាទលោកតាំងគំនិនក៏អនុប្រធានដែរប្រធានគណៈកម្មការយុតិធធម៍ដើម្បីខ្មែរប្រចាំអឺរ៉ុបបាទបាទមែនហើយបាទហើយចុះនារាទៀតតមកទៀតលោកប៉ែនវីបានទេលោកប៉ែនវីបានបានក្នុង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 ក្នុ
dương nó ấy nè cả đệ tử Brussels hay nước ICC nó nên liều phải chưa chương bốn năm nè đây ờ đặc cơ bà cái chỗ luôn bà phải cái bên đây mà ngày mà phải có mùi nè rất là phải chế nó mà tầm năng phải chế bốn nè tại bàn tầng ở nó không khuyên được bà ở lấy bàn tầng ở thầy mới ខ្ញុំមិនចាប់បានច្បាស់ផងប៉ុន្តែខ្ញុំជឿថាបានទាំងអស់ទេនោះបានទាំងអស់គ្នាបាទហើយក្នុងពេលនោះតើមានគណៈមានសមាគមកមត្រូលកិច្ចព្រមព្រៀងមកពី3កាលសប់មួយនេះចូលរួមទេពេលនោះអត់ខ្ញុំអត់ឃើញបងចឹងប៉ុន្តែគេអញ្ជើញដែរបាទអត់ឃើញខ្ញុំយឺនដល់បងប្រធានកាត់ប្រាប់ខ្ញុំដែរថាកាត់បានអញ្ជើញតែអត់ឃើញមកចុះហើយ แค่คือโลกนั้นจะสะใสบ้านจูรวมนั้นบ้านฉบับลวดตั้งปีนั้นตามไงมา21ละหดไง21ให้ไปที่จับนั้นมาจับไงนะถ้าไปจับนั้นจับมองประมาณนั้นนั้นเออเป็นจับมองปีเกอจับตรึมมองประมวลกันละบ้านในทางมองมา21กันละหน่วยมา21มา21กันละก็ตั้งแต่ได้ยินนั้นแต่จวบจุ่มกันเนี่ยนั้นแต่เด็กทา เอาไปเจริญเติมมวยให้เจริญเจริญไม่ใช่เจริญจะต้องวัดต่อไปเกี่ยวกับเงียบไปเลยยังเกี่ยวกับอัตชาเองแต่เกี่ยวกับยังเอาหลอดตั้งมาหมกปิ่นบับบานเกี่ยวกับปิดฟ้องทำได้เกี่ยวกับเติมมนุษย์เตี้ยแต่ในสัตว์แต่ยังเกี่ยว
ăn nó cua ăn nó hay pe nữa là pe nó tại dương o say o khăn pe miên này na khác dùng thế đôi cả lời ngày mà pe bay thế nào ăn miên này dùng thế thế tùy tôi mình sẽ bài tất bài tôi mình ở sato mình nữa xua lục mặc sờ ta lúc lúc chụp buôn lúc yếu lúc lúc thay mấy chục chơi giang nà đấy chụp buôn lúc to lắm nó chấm chưa bán khơi bán tam bán lại chấm bán tuyệt thiện nâng cái nắp bạc thêm xế nhưng chưa thả lúc có bán đá rón nâng thử bán chụp chơi chụp chơi giang mấy lúc chơi chụp chơi bán này thả các bạn tập tập ICC kị đăng lưu hay kị vô thầm nông rơm dương vô tập tình đất ai nâng thắc vô tập ác lộ ấm lúc chưa chết thằng ICC đứng do tự anh quất là ca là dương đây đang đang cầm bộ hun sai đứng ấy nhỉ hun sai đứng cầm hun sai nhỉ bà chăm chữa và là bà kia anh quất ở Việt Nam khi mà đứng đó là cái bàn từ túa là trên vô anh quất đấy anh quất ở Việt Nam đào thì chết khi mình hiện thân nhưng mình đứng đấy và là khi mà ở ở đây là cái bàn cái bà biển giờ là cái bàn từ túa là anh đang khai chấm lại để cái ở trong chấm khi mà ở trong nó ở mình tên được chưa được chẳng biết sao mà mình cần đặt xong thì nên là tôi phải chọn cái an gì mà đối cái miền tự tự một sung sướng ngôn trong dùng đẹp cô ta ó cô ta sai đi đấy tôi phải dùng từ bình nước mà dừng nữa à bình một ca nó mình chuyển biến sao mà bình cầm thơ bình nên tầm lọ không ai dừng chẳng mà không chẳng lại được như thế này vậy là bằng ấy cả đó cái là chụp bằng phone dừng vào du đập một hay sam sắp sắm chụp đó cứ chụp nó cứ dùng vô làm nó mình đang dạng mình về ở pí cái nữa, rồi dạng chẳng hạn chẳng bàn là mình bong bột dương khơi tam Facebook á, thì sập sai một trong cái prap trong thà tay chỉ dùng tôi với nhau nữa, nãy cái ta bịa dùng mà mặt nó với miên là được một pí giống, cái bật một pí giống thay giang mấy cái bàn này mà, nãy để pin chất được lục mặt xanh lắm thà lắm cái sập bài gì vậy nãy để mình pin chất nâng lục cả vàng cả rón thà chưa hương nó kia hương là khâu cầm từ mình cái cà bị phịa bầm lưỡi miệng nhé việc cho từ lưỡi trung hàng chuối hay trung hàng đầm mà à lấy chấm xua lục mặt sờ chấm búa ICC đây lục lưu du hời khiếm cái lưu du từ óc mai dương bị phục lục lưu từ óc nè tăng bị sụn lại thốt tha tăng bị cái nắp bả sụn ruột chiết xăm răng si cấm sạc ha bắt to có tùy khnì mà cho chúa đồng bay phát đăng ICC nướng bắt to có tùy khnì cả đá nướng rộp tàu mà mình chắc là tỷ pì tỷ bấy có ICC đấy lục này lục đăng đấy là sai tam bị sụp mai phục lục đấy lục Risa rồi giờ nướng có hay máu sập rắn lục đăng để lục châu rùm đâu bậc khi mình chờ lầm thì nơi quật phù thì vuông song xi màn máu còn chơi mà này còn gì phía xa ông Lê hay mình đã bỏ phải tiệt ICC nướng ta tăng bay nướng bay nướng hay tăng ta lục ICC lục cả vàng cả rón lục sừng khum na chiến lục nói chấm đằng muốn chúng tôi mà tự nhắm chấm vô thả lúc không bằng đường khmer nhé có bằng tay lúc chỉ chân chết bỏ tới mình chân chết khmer thì cất không bằng chúng đôi dưới này cái cân mình ban rộng cổ được dừng khmer tay lúc cả văn đào án cất chết khmer cất ban rộng cổ anh ông lục bọc và lại bụi xa chắc có nơi đây cho nó bay xa bằng bay khai nữa cái nơi đã chọc à đã chọc và cái nơi đã chọc thấy mà này thả lực này dân thương tất cả những này bỏ dưỡng dân dân ta đặt tớ hay chấm này lô Richard Roger cấp dân ta đặt đấy ta đặt đặt ta đăng tiền lương hàng Global Witness hàng Paris Tháng thì tôi cấp đối thả cấp mình nên mình ai nên ta đăng tập ICC thì lương cao với tình yêu bọc mẹ tôi cấp mình bán hai là mình bán này rộng cổ anh đi chụp vô bọc xong thế này rồi mà ta lúc sẵn không bảo phía rơi chụp vô mang ta sổ tiếp thiếp cho môi nâng rơi xa rơi xa hay đứng lô cả vành bà ròn nâng chỉ bà thiên cả nạc tâm ra thay chỉ học sắp phía rơi bà liên trăm mưa tỏ tới tiếp học sắp phía rơi chẳng lươn lô cả học sắp phía rơi nhưng sẵn không mình đang bao mà rơi phía rơi đấy ta nạc sẵn không học sắp phía rơi ở cái nơi lục hà Marcel hay
hay chỉ bình chấp lục miên anh usa ai khác đấy bằng ấy bậc kiên chụp điệp bằng phồn khăm ai dưỡng trong trong tập năm bằng phồn tiền khăn ông tập tết tiền cao tập tết thả ở rồng chấm tập năng ấy khi nhóm đôi khi nhóm đẹp trong rồng chấm tại ai chỉ kiếm miên tập kết thuận điệp mày chụp bộ thiết tập co rồi bác này dưỡng cho bậc tết tập tết kiếm miên đôi khi bậc tết nó chờ nó thiết tập co mày vì mình khinh chập ấy hả đấy cái hôn sai nữa mà tục dù nữa mà khi mình toàn nói khi mình đừng để tận là không rung chạm được đi Siri sẽ đấm cái nhất là hột đó là à vụt thì mi thì pi pon đập bấy lục đằng ta nhìn đằng mấy anh bị ICC mình chập kia đó rồi vừa copy thì sinh nhà là anh ra chết ôn lui phong nè vừa nãy xong ngay đặt nom là Siri từ lại nó mình khơi nhá dân thôi dân tôi sừng khum chẳng đấy mà à khi mà nói tới sừng khum tại chân khi mà nói sừng khum bạn thì phụ rương series rương khmer vừa khóc như ở tự như thế à bà từng nên hay lộn mà đấy vừa khóc như phụ à mũi nữa vừa bật tê vía bật tê bỏ vía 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 series nó áp sát sát nó quạt chia bạch cá chấm này hun sai nó cứ muốn men bạch cá cứ ai giòn bỏ yun làm không bạch cá có mà giòn bỏ yun là nghe nó vừa khóc như nên giờ bỏ nhóm á nó nhầm vô lên trong mình ba nhầm vô được luôn như này nó ngay nó giờ khóc kia thằng dừng cho mau kịp thì ập bán này bông ở quân này là để ban mình tránh cái du khơi bạn đăng chạy xe này nữa chun và kem chun và xong hay là bông ôn khoai là không có tên cả tên bàn chiếc hay dọc tới bà chà na thay tiết ở vậy để dừng thua tới cái thao về bạn phải phải cá này dương tới thật phơi mà bởi thà dương đâm đến trong bàn thật tua tiền thật bay chứ dương mình đâm thật bay cái dương ở bàn phải cái xua thật bàn phải đâm sân tới vừa giang mấy giờ sân kết tiết anh có miếng bao lục tới đúng không mà lui vào màn đấy lục miếng ở lui cả thế đấy là nó còn là để sao ta đừng chết cho mất cái thể bóng bây giờ mình đấy mười euro cả những chi ô tô cá sa thầm là thế tụi bây dương tự và con cái dương tự mấy chuyện gì chết luôn tụi bây dương luôn tự và con phải nhằm về lịch ngày mà phải bay hay đừng tập nạn nơi hotel ba luôn tự và con cái luôn tự bằng lui đây mẹ này mà ba mẹ nó lui thế luôn tụi lưu và con mới mà rồi nó tích hả mà trong tự và con nơi mong sao mình sẽ nhưng mà vĩnh mình mà rồi thế luôn mến thế nên mình mến thế nên mến là lui chẳng mà rồi thằng tự tua tiền nó xâm ra nơi đi phong xâm ra nơi hotel đấy bạn hotel cài bay rồi cài bay thì tiền nó trong ban visa xa ban cài bay món cho ban tới chứ mà cho nó lũ ban lần à đấy mến thế mà rồi nó cái mến thế tích đó rồi rồi hộp chọc hay xâm ra cài bay thì nó bị chết đấy bông chẳng bán ở bên Thái mới tiết đấy nữa mẹ này thêm đấy bà con đã xong bà nam tha ở rung chạm mưa tấm mẹ cả áp mất bông chân xong thay nó cũng lòng tiết lúc ôi mạc xe là lúc chỉ khám ai mà rụp nơi chìa trong Paris nữa ở cái đây xong khâm lúc nó sai chỉ cá bứt nữa hồi thơm mít hồi ổ tiên buộc để bật chiếc nó là giòn vun lắm để khuôn quát còn vậy đấy hành công mà bỏ dòng vốn nó chia ra bỏ và thà đây thì chán đặt nom là cái nặng bạ phải chỉ cho công chia vô bằng cát nó rồi rút lưỡi ăn chắp chắp rồi mà bây giờ sẽ đây sốc sàn bọc mày nó dính không chăm bị quan đập làm bấy cả một đi chặt thuốc bà mà trong bán ở quân đấy luôn ôi chà Marcel hay xôm ở quân chuẩn bị đi ở quân mà xa thuộc nhóm thạch bị giá vì sụt khai về bộ lô riêng chun sắp bị chi còng pari xem chụp được số lượng cân chân thế nào là chỉ biết số nhóm cân chân vòng nhà ở cửa nát để lô hàng tất cả bà mấy tề mở nhà được lô miền tây xa chẳng nhóm chư cần kia số buôn là lại chơi nhà chẳng tự biết dừng được rồi tách nó không có cả mình ta lô miền
vậy khác để chồng ở nhóm chui ở nhóm bò là khá khá sống lúc nhìn xa mắt và xong ở cô nói lúc bất thị xa cầm chân vương là nhóm tràn tạp tế xua sọc tục lúc chia riêng ra sạc đá tại sạc đá tình lòng tới thêm lệch đáy của mình bàn tế xua tại là nước lưu đầm nâng vì rương lúc rượt chăm cả thơ mê tính tam rồi dạ Skype nên tam rồi dạ Skype nâng tới chung vinh bị phục lộp nên hai đồ chân cứ nhằm lưu tam rồi dạ lộp sàn sổ hút bà đại quạt bà bàn thơ bình nhìn phía nước hay quạt bàn điểm riết bà bóng ôn kỳ chìa bà rạc mai nâu tam thì bà tên nền nền nâng ôi thơ tử tam Skype tập bà lấy thêm chân xua sắp tục lộp một tay chân mình nâng xua ư nâng bật chất bà sắp thiết dân mấy lực nó chung này đặt ở đây chỉ mô nó bàn bày đòn hỡi nhưng lực thì mưu nhưng lực thì tí nó thuần là ngài ọc cũng lắng và thà khăn mềm tên đó là lực thì bấy nè cái hầu nè đặt lực thì bấy nó về ọc cũng lắng đặt thì bấy ngày thế tần tế và bàn thu xa là hỡi tàu bị nịch tấu thường thà bàn chia nè tạm tập trăm tàu xe sắp phía rồi à được như thế bạn bài bạn ấy khác bạn thấy nào đó hot thì gì ấy chấm sâu một cái sâu ở miền cả hot nên còn là chuẩn bị thuốc thuốc chạm đầu trồng cây tay tới trồng là chuẩn bị thời mà thôi tình tự chết mà đã sớm ngọc quân đồng quân trở lại tới xuân pi ca tiếp chăm thưa và chung từ tam on đạp bản bang nhà nên mà dừng xuôi giấy và dừng xuôi đáp từ thờ từ mình tính từ tam on đạp bản bang Skype តើធ្វើមីតិងតាមរយៈបណ្ដាញស្កេតនឹងហើយបើអស់លោកលោកស្រីខ្លះដែលគាត់អត់មានស្កេតនោះតើលោកជម្រាបចាំរបៀបម៉េចឡើងវិញឬលោកមានកម្មវិធីអីផ្លាស់ប្ដូរពីស្កេតទៅជាអ្វីទៅវិញតាមទេលីហ្វូនឬយ៉ាងម៉េចសូមលោកជួយបកស្រាយបន្ថែមឲ្យបងប្អូនប្រជាពលរដ្ឋគាត់ស្ដាប់ផងពីព្រោះសារស្វិតគាត់ថាធ្វើតាមរយៈស្កេតប៉ុន្តែមានមតិបងប្អូនខ្លះគេថាបងប្អូនខ្លះអត់ស្កេតអត់មានស្អីស្អីចឹងហ្នឹងបបាណាណាការសិតអត់ស
ួយនឹងខ្ញុំនៅកំពុងតែធ្វើជាកតិកៃសួរលោកហ្នឹងណាសំណួរហ្នឹងតែលោកវាគ្មិនកំចាន់វងហ្នឹងតែមានវិធីអីនឹងផ្លាស់ប្ដូរដើម្បីរៀបចំឲ្យការមានទិញយើងឲ្យបានស្រួលឲ្យបានរលូនទៅតាមដែលបងប្អូនត្រូវការដែលបងប្អូនចង់បានបាទសូមអញ្ជើញលោកកំចាន់វងជួយបកស្រាយឲ្យនឹងរកវិធីដែលល្អល្អស្រួលបំផុតដើម្បីបងប្អូនយើងចូលរួមបាទសូមអញ្ជើញបាទដល់មកដល់ចំណុចហ្នឹងខ្ញុំក៏បានស្ដាប់លោកសន្តិវិទ្យាមានប្រសាសន៍ដែរលោកមានប្រសាសន៍មិញហ្នឹងថាស្កាយហ្នឹងមានការវិបាកដែរឥឡូវហ្នឹងខ្ញុំសូម20តោទៅតាមចិត្តហ្នឹងខ្ញុំចង់ជុំតាមទូរស័ព្ទទូរស័ព្ទសន្តិបាតហ្នឹងតាម Facebook មិនមែនតាមអ៊ីចឹងណាព្រមកាលមុនទៅជុំតាមទូរស័ព្ទទៅអ្នកខ្លះមកហ្នឹងក៏ចំណាយលុយអត់ច្រើនរួចហើយអ្នកខ្លះចូលមកហើយចំណាយលុយហើយវាអត់ចូលទៅទៀតអញ្ចឹងហើយបានជាគណៈកម្មការហ្នឹងថាឥឡូវឲ្យធ្វើទៅតាមអាហ្នឹង Facebook ទៅវិញណាដូច្នេះសូម20តោដែលខ្ញុំទៅសេទៅខកឲ្យខ្ញុំស្ដាប់ទៅនឹងសូម20តោគឺយើងប្រជុំតាម Sky ទេអើតាម Facebook ទេហ្នឹងហើយដូច្នេះ Facebook អស់លោកលោកស្រីទាំងអស់មានច្រើនហ្នឹងហើយហើយបើសិនជាអស់លោកលោកស្រីមានលំនាំចង់ប្រជុំនឹងក៏សូមមេត្តាណែផ្ញើ Facebook របស់លោកស្រីនេះទៅលោកវ៉ាសរឿន Facebook លោកថារបស់វ៉ាសរឿនកប៉ាក់ CA ណែកប៉ាក់កាណាដា CA ហ្នឹងកាណាដាហើយកប៉ាក់ទៅតូចតូចណាឬក៏ផ្ញើទៅលោកប៊ុនរដ្ឋា Facebook របស់គាត់ប៊ុនរដ្ឋា BUN ROTHA ទៅលោកទៅទីគាត់បានបកប់ខាងណែដាក់ជាក្រុមហ្នឹងហើយហើយផ្ញើទៅហ្នឹងទៅហើយបើសិនជាថាទេពិបាកណាស់ដែលធ្លាប់មានអ៊ីមែលខ្ញុំមកផ្ញើបងតាមអ៊ីមែលនឹងខ្ញុំមកផ្ញើ Facebook របស់លោកលោកស្រីទាំងអស់ដែលចង់ចូលរួមប្រជុំហ្នឹងទៅព្រោះតាម Facebook វាស្រួលផងហើយវាឃ្លាហើយមិនអស់លុយនឹងផ្ញើមកតាមម្ដងណែអ៊ីមែលខ្ញុំមកចាន់វងគឹម @yahoo.com CHANvonkkim@yahoo.com នៅក្នុងឱកាសហ្នឹងក៏សូមឲ្យលោកខែវ៉ាន់ឆនជាគណៈកម្មការកប៉ាក់នៅខាងប៉ាសាន់នៅលោកថាជាណែសូមមេត្តាណែផ្ញើដែរណែ Facebook របស់លោក
นึ่งอ้อยขยมบานดังทองนั่นก็ดูแค่ต้องมาไปโต้กันนั่นจะปวดในแบบนอกสลายในแต่โลกทางจักรบาลไม่เงินสามหมอสามเฟซบุ๊กดูจะซื้อแล้วมันจะไม่โลกแบบนั่นยังยังจำลองยังแอดได้ยังแอดได้เปล่าไหมจะดังมองเปล่าเต๋อยังแอดเนี่ยเต๋อมองเปล่ามองเปล่าด้วยเชื่อได้โลกตามเว็บบานประจักษ์មានប្រចាំចិនមកពេលដូចជាទេគឺថ្ងៃ23និងថ្ងៃខែ9ហ្នឹងនៅខាងសហរដ្ឋអាមេរិកនិងកាណាដានោះមកនៅខាង West Coast មក3ហើយនៅខាង East Coast នោះមក9ហើយផុតពីហ្នឹងទៅថ្ងៃអាទិត្យទាំងអស់ហ្នឹងហើយថ្ងៃថ្ងៃអាទិត្យដូចនេះនៅខាងបារាំងនៅខាងអីហ្នឹងក៏សុំមេត្តាស្ដាប់ម្ដងទៀតទៅគឺថាដូចគ្នាបាទតាប់នឹងចាក់មកយើងវិញទេណាបាទអរគុណណាស់ដែលបានខំប្រឹងពីមានជំងឺផ្ទះខ្លួនផងក្នុងខ្លួនផងហើយបានខំប្រឹងដើម្បីជាតិខ្ញុំត្រេកអរខ្ញុំអរគុណដែលបានខំប្រឹងទាំងអស់គ្នាឥឡូវខ្ញុំសូមជួសួរសំណួរខ្លីៗបន្ថែមទៅលើបញ្ហាប្រទេសជាតិយើងសប្ដងកំពុងតែឡើងកម្ដៅក្តៅខ្លាំងកាន់តែក្តៅខ្លាំងជាងមុនតរទៅទៀតឥឡូវហ្នឹងយើងដឹងទាំងអស់គ្នាហើយក្នុងសង្គម Facebook ហ្នឹងវាលឿនណាស់បាទលឿនមែនតើមិនបាច់ថាទូរស័ព្ទឬតាម Skype តាម Skype អីទេគឺថាសង្គម Facebook ហ្នឹងលឿនឥឡូវឮដំណឹងហ្នឹងគឺក្តៅកកុកដោយសារលោកសម្ដេចអីនោះសម្ដេចអីណាគាត់ស្រែកលូឡាសម្បានណាឥឡូវហ្នឹងគាត់រហូតដល់ដេញណាដេញអានេះ NDI ណាកាសែត Daily ហ្នឹងនឹងគម្រាមទៅហាងស្ថានទូតអាមេរិកដើម្បីឲ្យអាមេរិកហ្នឹងណាធ្វើការបង់តម្លៃឬបង់អីទៅរឿងកសែតដេលីនេះដែលខាងបង់អីឈ្នួលបង់ទឹកបង់ពន្ធអីនោះវាច្រើននោះតែខ្ញុំចង់សួរខ្លួនស្រួលពងដែរបាទតើសម្ដេចអីនោះគាត់ដេញអាមេរិកព្រះធិបតីគាត់ដេញអាមេរិកអញ្ចឹងមិនមែនថាមិនព្រះទេគឺថាដូចជាដេញអាមេរិកអញ្ចឹងឥឡូវគាត់ដេញអាមេរិកតើអាមេរិកមានវិធានការអីនឹងចាត់ចែងជាមួយសម្ដេចអីទេឬមួយអាមេរិកក្រាន់ដែលជាកណ្ដាក់ណែខ្លាខ្លាកណ្ដាស់ទេគាត់តែស្រែកគម្រាមស្រែកស្កល់ទូតែអីអត់ហ៊ានធ្វើអីទៅតាមតែការគម្រាមរបស់សម្ដេចអីតែបើមានទស្សនៈប្រះដូនបន្តិចមកហើយតើបើវិញក៏បានដែរព្រោះបើមិនសូវមានសុខភាពល្អបើសុំជើងខ្លីៗមកយកបន្លៃសំខាន់សំខាន់មកសុំជើងបាទណែយើងក៏ប្រឹងតែទៅណែដូចនេះហើយយើងប្រទេសយើងនឹងដែរដែរទៅជាអាពតចំណុចមុនណែពីព្រោះតែសម័យអាពតហ្នឹងណាបាទគេថាខ្មៅណាបាទបាទហើយទាំងចំខ្មៅទាំងឆែកហ្នឹងឥឡូវនេះវាមកខ្វែងខ្វាយកាន់ការប្រទេសយើងនេះតាម40ឆ្នាំហើយវានៅតែមានចិត្តខ្មៅហើយវាចំតែបែអាមិញឯងដែលមានចវាយយឿនរបស់ខ្លួនហ្នឹងណាឲ្យទៅដូចកាមិញហ្នឹងអត់មានកកើតអត់មានស្អីមកមានណាចូលទៅបានទេនឹងឲ្យចាំធ្វើចឹងអាដូចនេះហើយនៅក្នុងឱកាសនេះខ្ញុំក៏ស្ដាប់ស្ដាប់ដែរដូចជា NDI ដាច់ VOA ដាច់ស្អីនេះគឺបានជ្រៅថាវាវាយវាយក្បាលអាមេរិកហ្នឹងបាទអានេះវាវាយបានណាតែមិញណាវាអត់វាយទេគាត់ប្រកាសពីជាងវាទៅស្ទុះស្ទៀតចំមើលធ្វើអីវាគឺក្បាលអីអញអានេះបើនិយាយឲ្យវាប្រកស្ដាប់ទៅណាបាទឥឡូវនេះវាយក្បាលដល់អាមេរិកហ្នឹងបើនិយាយឲ្យចាំទៅវាយក្បាលនៅលោក5នេះវាយក្បាលលោកណែណែចឹងណែចឹងកែហ្នឹងណែហើយនេះណែលោកអាចណែដែលតំណាងរាជទី3លក្ខហ្នឹងដូចហ្នឹងហើយបើចឹងទីអាមេរិកហ្នឹងមិនក្រាន់តែទីទៀនទីទៀនទៅគឺថាអាមេរិកហ្នឹងខ្ញុំឲ្យថាខ្លះតំណាងខ្ញុំនេះគឺជឿជាអាមេរិកដែរប៉ុន្តែអាមេរិកហ្នឹងបានធ្វើអហើយយើងនៅខ្ញុំដូចជាទួលោកពួកខ្ញុំនៅទាំងអស់ដែរសម័យសាធារណរដ្ឋនេះគឺអាមេរិកខំខ្លះខ្ញុំជួយអាមេរិកជាអាឡាយរបស់អាមេរិកវាយពួកកុម្មុយនីសឲ្យខ្ទាតចេញហើយមិនតែប៉ុណ្្នឹងទេគឺថាធ្វើឲ្យយើងនេះចាក់ប្រត់តទេនឹងហើយសូមអរគុណហើយដែលបានយកមកណាដែលបានយកអស់លោកគាត់ខ្ញុំទាំងអស់នេះមកនេះគឺដោយបាច់ខែរតាជួយទម្លាប់ក្រុមជាតិដំបូងតែឥឡូវនេះយើងក៏ធ្វើការងារបង្កាក់ឲ្យដល់អាមេរិកដែរតែអាមេរិកគេថាលោកយើងនេះខាងហ្នឹងហើយសំដីតែសំដីអត់ដូចជាណែពួក
มันกันนะมันเลยตัดไปโดยตัวมันเนี่ยคืออย่างไรกันมึงงานในวิหารจับมือเพื่อดักจับตีอะไรมึงในประเทศโลกคือยืมเยอะกันออกให้เราไม่ได้เจอมาบ่อยเยอะประเทศมาตัวตีอะไรกันมันตัวไอ้อเมริกันไอ้ทรัพย์กันไอ้ยืมเงินมันก็จะเจาะตรงไอ้ยืมใบเกียร์จะใบเกียร์ใบเกียร์สับเซลซูปุ่นจะดามไปกันถึงดามใบเกียร์มันไม่ได้เกี่ยวกับการประเทศก็มันมีสิทธิ์เยอะเหมือนเดิมถ้ามันจำเอาในมือเต้ก็ตั้งแต่เอาเดียร์ซ้ำเริ่มเอาเดียร์ซ้ำหัดพอลยังก็เล็กน้อยไปเรื่อยอะไรนี้ก็ทำเป็นอย่างไรตาเทือกตาเรียนเทือกตาเรียนเทือกตาไอ้ส่วนไม่ต่อขึ้นมาบังมาจะเป็นนี้ถึงนี้ถึงรอบรำเฮียนี่คือหนักคนจริงมึงเงาหนึ่งใดใครจะเจ็บมาแล้วเยอะหนักแม้เอาเธอได้สเตอร์ตรงนี้มาเพิ่มยืมคาสกันเอาแต่นั้นยืมมาแบบเพิ่มเลี้ยมเอามันก็ถาบานผู้อาขมาใส่ใส่สับไงมันก็ถาเนี่ยเยอะแต่จ่ายให้เยอะอัดกระเตะคือถาเอาจุดกระมาลเยอะมาเยอะมาไปเจออะไรไปเจอสารบอกเยอะมาขนมกับนายนั้นมีอะไรให้มาเต็มเปลี่ยนในกลางนั้นนะมาเต็มนี่ได้อยู่ใบกระมาลเขาดีมันตรอมเทอตีมันตรอมมันไม่ถ้าเอาตัวมันเอาตัวคือถ้าตันที่มุดอะไรไงมันตีไปจะลาไม่ก็ถ้าตันอ่อนแล้วกันมันเงียบไล่ที่เจอมาครั้งสัมผัสถึงงากับได้อะไรนั่นแต่ที่หาที่มันก็เมียนอะไรแหละกันจะจับมือนี่ก็ถ้าแบบตันจะไปเจอมาเราครั้งแบบกันมือนี่ตาเรียลไล่นั่นคือเท่าแต่คือเท่าแต่ແລະເຊື່ອឲ្យປະເທດຄະແນນບໍ່ຊ្នោតໄດ້ຈະໄດ້ມີຍຸດທິທໍឲ្យຊິເຊື່ອຢູ່ອັນນີ້ມັນឲ្យກໍໄດ້ຈະຄາກະດາຈັ່ງໃດຄືມືຂອງທີ່ຫາຍນັ້ນໃສ່ເຊື່ອໃນສົບຄະແນນນັ້ນກໍທໍາມັນປະຈັກໄດ້ສົບឲ្យຊິອາດຄ້າຍຄ້າຍຄ້າຍນີ້ເຢົ້າຖ້າເນາະມັນກໍມັນເຈົ້າກໍຕ້ອງໂຈໃສ່ຕ້ອງໂຈឲ្យມາຊິໄຊໃສ່ຄັ້ງປະເທດก็คิดไปคิดมาเป็นนักเลยที่อาจไม่มึงเรียกจะขัดเลขาได้แต่จิตจะขัดเลขาถัดไปเอาไปเคลียร์มึงอยู่เรียนที่จะได้เพียบบัดชนะได้จะได้มีเรื่องติดต่อไอ้แต่มึงเชื่อไม่ตั้งใจสักทีให้เรียนจะได้มีเรื่องติดต่อปีนก้าวมึงไงใช้โดยเกี่ยวกับติดอเมริกันได้เพราะนักเคลื่อนแต่มึงแคลดมึงนะแคลดมึงจะจ่ายบัดชนะมึงกรันบาร์แต่ใช้ខ្ញុំថាអត់ក្រំដែរតែតោះបើនិយាយខ្ញុំកាលពីមុនខ្ញុំទៅអង្គការសហជីពទៀតកាលសម័យណាតាស៊ីកូនៅនោះខ្ញុំប្រាប់ថាស្រុកខ្មែរគឺពួកអាខ្មៅពួកខ្មែរប្រហែលវាកាន់ការប្រទេសខ្មែរតែឲ្យអង្គការសហជីពទៀតផងតែអង្គការសហជីពទៀតអត់មានទីយកទៅតាមតំណរដ្ឋកម្មតំណរដ្ឋកម្មនោះសិតតែពួកអាខ្មៅតើតើសុខភាពហើយតែនៅនឹងកម្មការដោយពួកអាខ្មៅខ្លះៗតែនេះខ្ញុំនិយាយឲ្យច្បាស់ទៅជាក្តៅក្រហាយដែរបាទបាទទៀតណាបាទទៀតបាទសូមអរគុណលោកគឹមចិនវងព្រមទាំងឈឺទាំងស្កាត់ទៀតតែឥឡូវនេះខ្ញុំសូមជម្រាបថាប្រហែលថ្ងៃកន្លងមកនេះគឺពីម្សិលមិញនឹងថ្ងៃនេះគឺមានបងប្អូនប្រតិកម្មខ្លះខ្លះមកលើរូបខ្ញុំថាអាដេងថាសហភាពអដែលរកក្តីប្រាំងក្តីអង់គ្លេសក្តីទាំងអស់នឹងគឺថាជាពិសេសគឺខាង United Nation នឹងគឺថារៀបចំថ្ងៃទី23តុលាឆ្នាំ1991នឹង30-40ឆ្នាំមកហើយហាក់ដូចជាចិញ្ចឹមឲ្យគណបកប្រជាជនមានសាច់ដុំធំឥឡូវដល់ពេលគេសាច់ដុំធំហើយគេនឹងដេញក្បាលយើងចាញ់ទៀតអានឹងក៏មានប្រតិកម្មមកខ្ញុំដែរប៉ុន្តែពួកនោះប្រហែលជាពួកខាងគណបកប្រជាជនក៏មិនដឹងដែរខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំមិនទៅចិត្តអីត្រង់ប៉ុណ្ណឹងទេប៉ុន្តែលោកលោកជឿទេថាពួកនៃ United Nation ជារៀបចំឲ្យមានការបោះឆ្នោតដើម្បីចិញ្ចឹមប្រទេសជាតិតែដើម្បីចិញ្ចឹមគណៈបព្វប្រជាជនតែលោកមានចំនួនត្រង់ប៉ុណ្ណឹងតែលោកដឹងទេហើយបើលោកដឹងជួយពន្យល់និងជួយបកស្រាយទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងឲ្យជ្រាបមើលតើចិញ្ចឹមមែនឬមិនមែនបាទសូមអញ្ជើញពួកគេសួរខ្ញុំអញ្ចឹងបាទតាមទស្សនៈតើរបស់ខ្ញុំហ្នឹងបានដូចថាអញ្ចឹងដូចខ្ញុំលើកមិនអញ្ចឹងយើងអត់ធ្វើឲ្យចប់ទៅតាមដើមទេអានេះបានដូចថាចិញ្ចឹមហើយយើងអត់ទៅយល់តែទៅយល់ថាពួកគុំមនុស្ស
ហើយយើងយើងពីអន្តរជាតិដើម្បីឲ្យខ្មែរមានសិទ្ធិសេរីភាពមានបទស្មាតសេរីយុត្តិធម៌ឲ្យប្រជាខ្មែរមានជាតិតៃចិត្តប្រកបក៏ប៉ុន្តែមកធ្វើចក្រដាកាអញ្ចឹងនេះបានគេថាពិចិនអពុគុណនេះឥឡូវនេះគេថាវាដល់ហើយយោបាយទាំងក្បាល UN យោបាយទាំងក្បាលអាមេរិកយោបាយទាំងក្បាលអឺរ៉ុបយោបាយទាំងអស់ណាធ្វើធ្វើក្បាលអីវាធ្វើអាចអីអញនេះនិយាយឲ្យអាក្រក់ស្ដាប់ទៅបាទនេះមិនកាន់តែជំនឿតែនេះបើមិនហ្នឹងចឹងមិនន័យថាដែលអ្នកចង់ប្រតិកម្មមកខ្ញុំខ្លះៗហ្នឹងគឺថាมันជាបញ្ហាខ្ញុំក៏សប្បាយចិត្តដែរដែលលោកបកស្រាយច្បាស់លាស់ណាគឺវាចិញ្ចឹមមែនមកចូលដល់70 40ឆ្នាំហើយហើយខែដូចនេះខ្ញុំចង់វិលសំណួរទៅបងប្អូនប្រជាពលរដ្ឋយើងមួយចំនួននៅក្រៅប្រទេសក្តីនៅក្នុងប្រទេសក្តីនេះកំពុងតែមានការបែកបាក់សាមគ្គីគ្នាយ៉ាងខ្លាំងណាស់មកបែកមិនស្ដាប់គ្នាសោះធ្វើយ៉ាងណាគឺមិនស្ដាប់ទេណាវាខ្ញុំបាននិយាយហើយថាយើងមានកបៈយើងមាន CWA ណាយើងមានហើយហើយឥឡូវហ្នឹងយើងមានទៅដល់អដែងស្អីខ្មែរយុតិធម៌ដើម្បីខ្មែរតទៅទៀតហើយលោកចង់បានការរួបរមសាមគ្គីគ្នាតែលោកមានតែបង្កើតបន្តទៅទៀតតែលោកខ្លះគេថាបើបង្កើតកាន់ចិត្តបានច្រើនកាន់តែល្អអាហ្នឹងវាទៅជាខ្មែរយើងមកវិញហើយចាប់ដើមមកវិញហើយហេតុដូច្នេះខ្ញុំចង់ឲ្យលោកជួយបកស្រាយទៅនឹងឲ្យច្បាស់បន្តិចបាទឲ្យច្បាស់ហើយកុំឲ្យបងប្អូនយើងមានការមិនទៅសង្ស័យតែលោកដែលរៀបចំថ្មីហ្នឹងខ្ញុំសូមបញ្ចេញឈ្មោះចុះពីព្រោះលោកបញ្ចេញក្នុងសង្គម Facebook ទៅហើយលោកថាធ្វើនឹងជាមួយនឹងអង្គការកបៈនឹងគឺជាមួយអដែងលោក Richard Roger តែដល់ពេលនេះតើមាន Richard Roger មានកបៈចូលរួមជាមួយទេហើយដូច្នេះសូមបងជួយបំភ្លឺទៅនឹងខ្លីៗមកដើម្បីយើងរកពេលរកជំនឿថ្មីៗតទៅទៀតបាទសូមជួយមកហ្នឹងហើយរឿងដែលនឹងហ្នឹងក៏ថាយើងដូចអាមាថាយើងនិយាយមិញថាចង់ឲ្យសាមគ្គីគ្នាមិនចឹងណាបាទសាមគ្គីតែឥឡូវតែអាមាថាបកកើតច្រើនទៅអឺចំពោះនឹងខ្ញុំយល់ហើយលោកអង្គចក្រាបាលមីព្រោះលោកនឹងចង់ថាធ្វើមិនឲ្យវាបានមួយឲ្យវាសាមគ្គីប៉ុន្តែអឺខ្ញុំយល់ថាវាយើងនឹងវាអើលោកមានការតក់កហល់អស់លោកខ្លះក៏មានការតក់កហល់ចង់ធ្វើយ៉ាងម៉េចឲ្យវាបានឆាប់រហ័សនេះតែការធ្វើមិនបានឆាប់រហ័សទេហ្នឹងហើយមិនបានឆាប់រហ័សទេដូច្នេះសាមគ្គីនៅក្នុងសាមគ្គីអស់ខ្ញុំធ្លាប់ស្ដាប់ហើយនៅជាច្រើនឆ្នាំមកឲ្យលោកសន្តិវិទ្យាក៏ខំទៀលញៀវឲ្យអស់លោកផ្សេងផ្សេងនោះខំទៀលញៀវធ្វើមិនឲ្យខ្មែរសាមគ្គីគ្នាហ្នឹងហើយខ្ញុំយល់តែយើងមិនអាចទៅធ្វើយ៉ាងម៉េចឲ្យបានមករួមរួមគ្នានៅក្នុងកបៈតែមួយឬគណៈកម្មការណាផ្សេងផ្សេងឬក៏សមាជិកដែរបាទយ៉ាងហើយប៉ុន្តែយើងចិត្តពីព្រោះនៅក្នុងទីដែរគឺមានអាហ្នឹងកលការមួយផ្សេងគ្នាទៅចោះມັນជាបញ្ហាទេណាយើងសាំងទីនៅកន្លែងហ្នឹងមកដុំទៅអបមកតែកបៈខាងខ្ញុំមកប្រមូលមកដុំទៅណាហើយគណៈកម្មការយុទ្ធសាស្ត្រ3ខ្មែរហ្នឹងមកដុំទៅបន្តែនៅនេះទៅទៅធ្វើដល់មុខមកជើងជាមួយគ្នាដើម្បីដោះស្រាយដើម្បីធ្វើយ៉ាងមុខឲ្យឧបមាថាឡូវខាងណែខាងទី WA មិនចឹងណាគេថាបើយកប្រទេសតាមនឹងហើយហោខានចាប់ប៉ខ្ញុំនិយាយឲ្យទីហោខ្លះទៅចាប់ប៉គឺថា focus ទៅ UN ដើម្បីទៅបោះឆ្នោតដើម្បីហៅណែ18ក៏19ប្រទេសនេះមកឲ្យបោះឆ្នោតអើជួយបោះឆ្នោតដល់ចរិយយុទ្ធសាស្ត្រឲ្យគណៈកម្មការយុទ្ធសាស្ត្រ3ខ្មែរគឺ focus តែ ICCA នឹងហើយក៏ប៉ុន្តែមាននេះដែរខ្ញុំទៅជួយជាមួយគ្នាទៅចោះមានអ្នកខ្លះនឹងខលមកថាហេតុនោះក៏មានអ្នកកបៈនៅក្នុងនឹងដែរហើយមិនក៏ទៅចូលជាមួយលោកកវាញ់អរននេះចូលនឹងទៅគណៈបកផ្នែកគ្រប់ក្រនេះវានៅរលាយទេមិនទាន់នេះទេប៉ុន្តែកាលមុននោះថាលោកខិតធ្វើហើយប៉ុន្តែតាមពិតនេះគណៈបកផ្នែកគ្រប់ក្រនេះមិនទាន់ដាច់ជាគណៈបកផ្នែកគ្រប់ក្រទេថ្ងៃដោយលោកកវាញ់អរននឹងជាប្រធានរបស់គណៈកម្មការយុទ្ធសាស្ត្រដើម្បីផ្នែកផងហើយធ្លាប់ជាគណៈបកផ្នែកគ្រប់ក្រផងលោកថាបកទៅជ្រោះក្រោមគេប៉ុន្តែតាមពិតកបៈនឹងគ្រាន់តែទៅជួយគណៈកម្មការយុទ្ធសាស្ត្រដើម្បីផ្នែកហើយ ICC ឬក៏ជួយរកជើដែលបានផ្ញើហាត់លេខាទៅឲ្យលោករ៉ូជើហើយគាត់លោករ៉ូជើក៏បានផ្ញើលិខិតមកខ្លះតាមមុនហ្នឹងគាត់បានទៅប្រទេសខាងអាហ្វ្រិកាហ្នឹងក៏មិនបាន
เจ้าโจรเพียบต่อที่บริษัทนำชื่อพองในเรื่องมีเรื่องสามที่นำกรณ์แต่งเย่จันอบมาสัตย์ที่ดับเบิลเอมีโครงการมวยจะปะมีโครงการมวยให้ทางคณะกรรมการเซ็งทางมีเอาเมือมือให้มาโจรเพียบมาเย่เพียบอันนี้ก็เกี่ยวกับที่ใหญ่ปัจจัยยืนตรงก็ยืนพ้องพวกยืนซ้ำเมื่อกี้ยืนเลี้ยงเหมือนนั่งแจกค่าซ้ำเมื่อกี้ซ้ำเมื่อกี้ให้มันได้เคยเอาอะไรอย่างนอกสายซ้อนเนี่ยคลาเขาเธอแต่ในเธอเธอแต่เนี่ยจากนาบิกาวเธอไปก็ไปยืนอัดยืนก็ยืนพ้องจากกิจสัมพันธ์นี้ในมีนต่อเอาลงเนี่ยสับมิจูขมายพิพมโลกจิตติกรบเนี่ยขนมเนี่ยตีสมเลยหนุ่มดอกจีนขมายทั้งไงนี้ខ្ញុំណែនាំដល់រឿងសូមបញ្ចេញយោបល់តើខ្លួនអំពីប្រតិកម្មរបស់ក្រសួងការបរទេសអាមេរិកាំងកាលពីពេលថ្មីកន្លងមកនេះហើយដែលបញ្ជូ VOA ដកស្រង់យកមកចាក់ផ្សាយក្រោយពីបានស្ដាប់ដល់យកចិត្តដាក់បំផុតជាច្រើនដងមកខ្ញុំយល់ច្បាស់ថារដ្ឋាភិបាលអាមេរិកទីទទួលស្គាល់ដំណោះស្រាយខ្មែរតាមរយៈការបោះឆ្នោតដែលនំពាកអ្នកនំពាកនៃក្រសួងការបរទេសហៅថាការបោះឆ្នោតដោយសេរីនិងទូលំទូលាយដែលនឹងប្រព្រឹត្តទៅនៅឆ្នាំ2018ខាងមុខនេះចំពោះបងប្អូនជនរួមជាតិខ្មែរដែលយល់ថាការបោះឆ្នោតនៅក្នុងឆ្នាំ2018ខាងមុខនេះវាជាការធ្វើឲ្យគណៈបកខ្ញុំយួនគឺគណៈបកប្រជាជនស្របច្បាប់ក្នុងការដឹកនាំប្រទេសកម្ពុជា5ឆ្នាំតទៅទៀតនោះដូច្នេះរដ្ឋាភិបាលអាមេរិកាំងគេយល់ស្របថានឹងត្រូវឲ្យរដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជននេះដឹកនាំប្រទេសយើងតទៅទៀតមានបងប្អូនខ្មែរយើងមួយចំនួនយល់ថាសេចក្តីថ្លែងការណ៍នេះវាជាការព្រមានឬក៏ជាការលើកទឹកចិត្តឲ្យយើងយល់ថាសហរដ្ឋអាមេរិកគេយកចិត្តទុកដាក់នឹងប្រទេសយើងចំពោះខ្ញុំយល់ផ្ទុយឆ្លាស់ទៅវិញគឺខ្ញុំយល់ថាសហរដ្ឋអាមេរិកគេរុញកម្ពុជាឲ្យចូលទៅក្នុងមាត់យួនកាន់តែជ្រៅទៅជ្រៅទៅនៅពេលខាងមុខនេះតទៅនេះសូមអញ្ជើញអរលោកអ្នកស្ដាប់នៃដកស្រង់ในสุดในคลายการนี้โดยต่อเติมในการบังรูบังรวมจิตในการปฏิจิตบางเชียนดอกกาประกวดประเจงตามกับบัชนาทไม้นังมีนบรรดาปอดมีนจมรอกนังกรมองการสังคมซิเวอร์จึงเลือกตัดจิตเอารัฐไปบากัมปุจีอันยัดเอาวิชิสถานจิตปฏิทับไต NDI กับไซด์เดอะแคมเบอร์เดลีนังบรรดาปอดมีนไอกริปเซ็งเตียนนังองการยังสตับลือทากระทรวงการบัติอเมริกันเลือกตัดจิตNDI ដំណើរការតទៅទៀតជាមួយនឹងកសែតហើយនឹងអង្គការអ្វីផ្សេងផ្សេងទៀតដូច្នេះនេះវាមិនមែនជាការព្រមានឬក៏ជាការដាក់កំហិតឲ្យរដ្ឋាភិបាលហ៊ុនសែនគោរពតាមសេចក្តីស្នើរបស់សហរដ្ឋអាមេរិកទេសង្គមស៊ីវិលបន្តសកម្មភាពដ៏សំខាន់របស់ខ្លួនដើម្បីឲ្យការបោះឆ្នោតនៅឆ្នាំ2018អាចប្រព្រឹត្តទៅដោយសេរីនិងបើកទូលាយយើងបាទស្ដាប់ឮទាំងអស់គ្នាហើយថាក្រសួងការបរទេសអាមេរិកាំងចង់ឲ្យការបោះឆ្នោតនៅឆ្នាំ2018នេះប្រកបដោយសេរីនិងបើកទូលាយ In terms of the closures are you កត្តានឹងការបិទនេះតើក្រសួងការបរទេសរដ្ឋអាមេរិកអំពាវនាវឬក៏ទាមទារឲ្យរដ្ឋាភិបាលកម្ពុជាលុបចោលវិញទេតើសហរដ្ឋអាមេរិកបង្ហាញកង្វល់យ៉ាងណាប្រាប់រដ្ឋាភិបាលកម្ពុជា So a couple things that we've done I know that Secretary Tillerson has spoken with his counterparts យើងបានធ្វើកិច្ចការមួយចំនួនដែលខ្ញុំបានដឹងថាលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rick Tillerson បាននិយាយជាមួយសមាភិកីរបស់លោកក្នុងពេលថ្មីថ្មីនេះអាយកៈរដ្ឋទូតរបស់យើងបានជួបជាមួយលោកនាយករដ្ឋមន្ត្រីកម្ពុជាប្រមាណសប្តាហ៍កន្លងទៅនេះដែរការកំណត់ពន្ធដារមួយចំនួនយើងឃើញថាបណ្ដាញព័ត៌មានខ្លះត្រូវទូទាត់កំណត់ឲ្យបង់ពន្ធដារច្រើនអ្នកកសែតម្នាក់បានសួរថាតើសហរដ្ឋអាមេរិកអំពាវនាវឬទាមទារឲ្យរដ្ឋាភិបាលខ្មែរលុបចោលសេចក្តីសម្រេចអ្នកស្រី
អ្នកនាំពាក្យនៃក្រសួងការបរទេសពុំបានឆ្លើយនឹងសំណួរអ្នកកសែតនេះទេហើយបែរទៅជាឆ្លើយរឿងអ្វីផ្សេងផ្សេងទៀតដែលខុសពីសំណួរសូមអញ្ជើញស្ដាប់ឃ្លីបមួយទៀតដែលតកតងនឹងរឿងខាងលើនេះហើយយើងនឹងបន្តចរចាជាមួយរដ្ឋាភិបាលកម្ពុជាលើកទឹកចិត្តឲ្យគេចាត់វិធានការនេះឲ្យយុត្តិធម៌នេះគឺជាផ្នែកមួយនៃអ្វីដែលយើងហៅថាការលើកស្ទួយលទ្ធិប្រជាធិបតេយ្យដូច្នេះយើងបន្តចរចាជាមួយពួកគេអំពីរឿងនេះក្នុងឃ្លីបនេះអ្នកស្រីនាំពាក្យនៃក្រសួងការបរទេសនិយាយអំពីរឿងដែលថាកាសែតកម្ពុជាដេលីត្រូវបង់ពន្ធ6លានដុល្លារឲ្យរដ្ឋាភិបាលអាយ៉ងយួនអ្នកស្រីបានបញ្ជាក់ថាក្រសួងការបរទេសនឹងបន្តការចរចាជាមួយរដ្ឋាភិបាលហ៊ុនសែនដើម្បីលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែលវាហាក់ដូចជាអត់មានតកតងសោះដែលកម្ពុជាដេលីបើសិនណាជាអាចបន្តទៅទៀតអាចលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសូមអញ្ជើញស្ដាប់ឃ្លីបចុងក្រោយបើសិនជារដ្ឋាភិបាលកម្ពុជាមិនទទួលយកសេរីអំពាវនាវនេះទេហើយបិទការផ្សាយទាំងនោះតើកម្ពុជានឹងរងផលបាក់អ្វីខ្លះដែរខ្ញុំនឹងមិនធ្វើការទស្សន៍ទីលើសកម្មភាពណាមួយដែលអាចកើតឡើងនោះទេដូចដែលអ្នកបានដឹងកិច្ចសន្ទនារបស់យើងជាច្រើនដែលធ្វើឡើងគឺតាមមជ្ឈបាយការទូតនឹងធ្វើឡើងដោយសម្ងាត់ដោយសារតែនៅតាមប្រទេសខ្លះមជ្ឈបាយនេះមានប្រសិទ្ធភាពជាងគេក្នុងការជំរុញឲ្យប្រទេសទាំងនោះធ្វើតាមការអំពាវនាវរបស់យើងដូច្នេះយើងនឹងបន្តកិច្ចសន្ទនារបស់យើងបន្តទៀតឆ្លើយតបនឹងសំណួរអ្នកកាសែតដែលសួរថាបាទរដ្ឋាភិបាលកម្ពុជាមិនទទួលយកសក្តីអំពាវនាវនេះឲ្យបិទការផ្សាយតើរដ្ឋាភិបាលកម្ពុជានឹងទទួលនៅរងការលំបាកអ្វីនោះអ្នកស្រីក៏ឆ្លើយទៅរឿងឯណាផ្សេងទៀតដែលយើងមើលទៅមិនតកតងនឹងសំណួររបស់អ្នកកាសែតអរលោកអ្នកស្ដាប់មជ្ឈុខ្មែរពិភពលោកជាទីគោរពនៅក្នុងការផ្សាយរបស់ VOAទាំងមូលដែលខ្ញុំបានស្ដាប់ហើយដែលខ្ញុំថាអស់លោកអ្នកក៏បានស្ដាប់ជាមួយដែរនោះខ្ញុំបានសង្កេតឃើញពាក្យមួយទៀតរបស់អ្នកនាំពាក្យនៃក្រសួងការបរទេសអាមេរិកដែលបាននិយាយថាការបោះឆ្នោតពីខែមិថុនាកន្លងផុតទៅនេះគឺបានប្រព្រឹត្តទៅដោយសេរីនិងមានតម្លាភាពហើយបូករួមនឹងបំណងរបស់ក្រសួងការបរទេសអាមេរិកដែលនៅឆ្នាំ2018ខាងមុខនេះនឹងសូមឲ្យមានការបោះឆ្នោតដោយសេរីនិងទូលំទូលាយកន្លែងនេះខ្ញុំមានការងឿងឆ្ងល់ដែលថាតើការបោះឆ្នោតនៅប្រទេសយើងហៅថាប្រជាធិបតេយ្យសេរីគឺត្រូវការការបោះឆ្នោតដោយសេរីនឹងមានតម្លាភាពហើយនឹងដោយសេរីនឹងទូលំទូលាយទាំងអស់យ៉ាងណាដែរមកតាមដែលខ្ញុំដឹងថាការបោះឆ្នោតនៅប្រទេសប្រជាធិបតេយ្យសេរីត្រូវប្រកបដោយសេរីនិងយុត្តិធម៌ហើយការប្រកបដោយសេរីយុត្តិធម៌នេះបាទនិយាយដោយសេរីយើងទទួលស្គាល់ថានៅប្រទេសកម្ពុជាគឺមានការបោះឆ្នោតដោយសេរីមែនគឺមិនមានការបង្កិតបង្ខំឬក៏ការមិនអបំលើពីគណៈបកកណ្ដាលអំណាចក៏ប៉ុន្តែយើងទាំងអស់គ្នាទទួលស្គាល់ថាការបោះឆ្នោតទាំងអស់ក្រោយពីឆ្នាំ1993គឺជាការបោះឆ្នោតដោយសេរីនិងមិនអយុត្តិធម៌ខ្ញុំសូមចោទជាសំណួរថាតើការបោះឆ្នោតដែលប្រកបដោយយុត្តិធម៌ត្រូវការអ្វីខ្លះខ្ញុំសូមលើកយកលក្ខខណ្ឌ3ដើម្បីឲ្យការបោះឆ្នោតប្រកបដោយយុត្តិធម៌គឺ1គណៈកម្មការជាតិរៀបចំការបោះឆ្នោតត្រូវមានលក្ខណៈជាឯករាជ្យគឺមានន័យថាមិនមែនគណៈកម្មការនេះមកពីខាងគណៈបកកណ្ដាលអំណាចឬក៏គណៈបកប្រឆាំងរីឯនៅប្រទេសកម្ពុជាយើងគណៈកម្មការរៀបចំការបោះឆ្នោតត្រូវមានសមាជិកមកពី
គណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងដូច្នេះនេះវាជារឿងមួយដែលអយុត្តិធម៌ទៅហើយគឺអយុត្តិធម៌ចំពោះគណៈបកដតីទៀតដែលគេគ្មានអាសនៈនៅក្នុងរដ្ឋសភាហើយនេះម្យ៉ាងហើយម្យ៉ាងទៀតយើងឃើញថាបើទោះជាមានសមាជិកគណៈបកប្រឆាំងនៅក្នុងគណៈកម្មការជាតិរំកំបោះឆ្នោតនេះក៏ដោយច្បាប់ការបោះឆ្នោតដែលគណៈបកប្រឆាំងមិនទទួលយកប៉ុន្តែអ្នកដែលតំណាងគណៈបកប្រឆាំងនៅក្នុងគណៈកម្មការរៀបចំការបោះឆ្នោតអត់មានធ្វើការជំទាស់ឬក៏ថ្លែងការអ្វីមួយជំទាស់ពីសេចក្តីសម្រេចរបស់ការបង្កើតច្បាប់នោះទេមួយទៀតគឺតុលាការជាទូទៅនៅក្នុងប្រទេសយើងហៅថាប្រជាតៃសេរីក្រោយពីការបោះឆ្នោតតែងតែមានការតវ៉ាពីគណៈបកឬបេក្ខជនដែលចាញ់ឆ្នោតនៅក្នុងប្រទេសកម្ពុជាគឺយើងហៅថាតុលាការធម្មនុញ្ញនោះគឺជាតុលាការរបស់គណៈបកកណ្ដាលអំណាចដូច្នេះវាមានអ្វីដែលយើងហៅថាយុត្តិធម៌កើតបើមានការតវ៉ាគឺតុលាការនោះមិនទទួលស្គាល់សេចក្តីតវ៉ារបស់គណៈបកដែលចាញ់ឆ្នោតហើយបូករួមនឹងពេលថ្មីថ្មីកន្លងផុតនេះយើងឃើញមានការកំ pl ែងលេងក៏បានដែរពីសំណាក់ទាហានរហូតដល់ថ្នាក់រដ្ឋត្រីក្រសួងការពារប្រទេសដែលនិយាយពាក្យថោកទាបថាបើមានការតវ៉ាវានឹងវាយបាក់ថ្មិញហើយនឹងពាក្យរបស់រដ្ឋមន្ត្រីខ្ញុំហៅថាអាមុខខ្មោចដែលនិយាយថាបើមានការតវ៉ាវានឹងវាយក្បាលនឹងគល់ឫស្សីជាដើមរឿងនេះខ្ញុំថាគូក្រសួងការបរទេសសហរដ្ឋអាមេរិកចេញប្រតិកម្មខ្លះអំពីអំពើរបស់រដ្ឋមន្ត្រីពីររូបនេះនៅចុងក្រោយបំផុតនៃយុទ្ធធរក្នុងការបោះឆ្នោតគឺកងទ័ពត្រូវតែយើងហៅថាមានភាពជាអភិក្រិតហើយនៅប្រទេសកម្ពុជាយើងឃើញស្រាប់ហើយប៉ូលីស PM ទាហានគឺជាកងទ័ពរបស់នាយករដ្ឋមន្ត្រីដូច្នេះតើការបោះឆ្នោតនៅប្រទេសកម្ពុជានឹងអាចប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌មិនកើតអរលោកអ្នកស្ដាប់លោកជុកខ្មែរពិភពលោកជាទីគោរពខ្ញុំយល់ថាក្រសួងការបរទេសអាមេរិកមានការឆ្លាតវាងវៃបំផុតនៅលើពិភពលោកគេថាគេយកពាក្យថាការបោះឆ្នោតដោយសេរីនិងទូលំទូលាយទៅវិញនៅប្រទេសកម្ពុជាដើម្បីគេទទួលស្គាល់អនាគតរដ្ឋាភិបាលមួយដែលជារដ្ឋាភិបាលខ្ញុំយួនដែលជារដ្ឋាភិបាលចៅដែលជារដ្ឋាភិបាលប្លន់បជារះរដ្ឋាភិបាលលួចទ្រព្យសម្បត្តិប្រជាជាតិខ្មែរយើងដូច្នេះសូមអស់លោកអ្នកមេត្តាពិចារណារឿងនេះឲ្យមែនទែនសូមអរគុណkmail.com ឬក៏ទំនាក់ទំនងតាមបណ្ដាញសង្គម Facebook គឺមានឈ្មោះថាចលនារំដោះជាតិខ្មែរលោកនាងមានស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានជួបគ្នាម្ដងទៀតក្នុងនាទីអានសៀវភៅរឿងមេគាឆ្ពោះទៅកាន់សោកនាដកម្មនៅកម្ពុជារបស់លោកបណ្ឌិតយិនឆេងសូនដែលកាលពីថ្ងៃមុនខ្ញុំអានដល់ត្រង់នេះបាទបាទទោះបីជាប្រតិភូទាំងពីរបានត្រូវបដិសេធយ៉ាងនេះក្តីរដ្ឋាភិបាលក៏បានបន្តផ្ញើសារទូរលេខជារៀងរាល់ថ្ងៃទៅថ្វាយព្រះអង្គដើម្បីពន្យល់ពីស្ថានភាពក្នុងប្រទេសរហូតដល់ថ្ងៃទី17ខែមីនាទោះជាយ៉ាងណាក៏ដោយលន់នល់នៅតែទទូចសម្ដេចឲ្យយាងនិវត្ត
ូលមកកម្ពុជាវិញដើម្បីគ្រប់គ្រងស្ថានភាពដ៏ស្មុគស្មាញនេះបាទហើយតទៅនេះគឺជាវគ្គបន្តប្រពន្ធខ្លះបានអះអាងថាសម្ដេចបានសម្រេចប្រតិយថានឹងយាងមកភ្នំពេញវិញដែរប៉ុន្តែបានបដូរប្រតិយនៅថ្ងៃបន្ទាប់មុនថ្ងៃ18ខែមីនាឈានមកដល់ការផ្លាស់ប្តូរប្រតិយរបស់អតីតព្រះប្រមុខរដ្ឋក្នុងការយាងមកកម្ពុជាវិញនេះក៏ដូចជាការបដិសេធមិនព្រមជួបប្រតិភូតំណាងឲ្យរដ្ឋាភិបាលក្រុងភ្នំពេញនិងមហាក្សត្រិយានីត្រូវបានអ្នកវិភាគខ្លះវាយតម្លៃថាជានយោបាយអត្តឃាតរបស់ព្រះអង្គហើយក៏ជាការនាំមកនៅគ្រោះភ័យរបស់ប្រជាជាតិកម្ពុជាដែរប្រសិនបើមានការជួបគ្នាព្រះអង្គនឹងបានឆ្វេងយល់ការពិតច្រើនហើយអាចស្ដារស្ថានភាពឲ្យប្រសើរឡើងវិញនិងមានឈានដល់ការទម្លាក់ព្រះអង្គពីអំណាចឡើយដែលជាប្រឆេះសំខាន់នៃភ្លើងសង្គ្រាមស៊ីវិលឆ្នាំ 1970-75 នោះលោកឧត្តមសេនីយ៍ថាច់រេងជាអតីតនាយកទាហាននៃកងទ័ពខេមរៈភូមិន្ទនិងនៃរបបសាធារណរដ្ឋខ្មែរនិងជាមនុស្សម្នាក់បានរត់ភៀសខ្លួននៅនាទីចុងក្រោយនៃរបបនេះបានត្រូវស្រង់សម្ដីថាបើសម្ដេចសៀនុយាងត្រឡប់ចូលមកមាតុប្រទេសវិញមួយថ្ងៃឬពីរថ្ងៃមុននោះនឹងមិនមានរដ្ឋប្រហារទម្លាក់ព្រះអង្គទេព្រោះឧត្តមសេនីយ៍លន់ណុលបានត្រៀមចាំប្រគល់អំណាចទាំងអស់ថ្វាយសម្ដេចហើយបើជៀសពីការដាក់ទោសមិនបានទេលោកលន់ណុលរួមនឹងមនុស្សរបស់លោកមួយក្រុមតូចនឹងភៀសខ្លួនចូលព្រៃមួយរយៈសិនរង់ចាំការលើកលែងទោសពីសម្ដេចនរោត្តមសីហនុប៉ុន្តែសភាពការបានវិវត្តតាមទិសដៅផ្សេងឆ្ពោះទៅរកសោកនាដកម្មសម្រាប់ប្រជាជាតិដែលទើបស្គាល់សេចក្តីសុខសន្តិភាពបានតែ15ឆ្នាំប៉ុណ្ណោះមានការលេចឮពាក្យចចាមអារាមថាសម្ដេចសៀនុនឹងយាងមកខេត្តសៀមរាបនៅថ្ងៃនេះឬថ្ងៃនោះសំខាន់ជាងនេះមានព័ត៌មានថាក្នុងអំឡុងនៃការប្រជុំសម្ងាត់មួយរបស់ព្រះអង្គនៅទីក្រុងប៉ារីទ្រង់បានសន្យាធ្វើទោសសត្រូវទាំងប៉ុន្មានរបស់ព្រះអង្គនៅពេលដែលព្រះអង្គយាងត្រឡប់មកដល់ក្រុងភ្នំពេញភ្លាមហើយថាសម្ដេចបានទាំងប្រាប់ឈ្មោះថែមទៀតគេមិនដឹងថាព័ត៌មានក្រោយនេះមានការពិតកម្រិតណានោះទេប៉ុន្តែវាស្របទៅនឹងព័ត៌មានខាងក្រោមលោកថាច់រេងបានឲ្យដឹងប្រមាណជាង20ឆ្នាំក្រោយមកថាលោកបានអានព្រះរាជសាររបស់សម្ដេចសៀនុដោយផ្ទាល់នាថ្ងៃទី17ខែមីនាឆ្នាំ1970ដែលមានខ្លឹមសារយ៉ាងច្បាស់លាស់ថាសំណើទាំងអស់របស់រដ្ឋាភិបាលលន់ណុលត្រូវព្រះអង្គបដិសេធមិនទទួលយកហើយសមាជិករដ្ឋាភិបាលទាំងអស់ត្រូវដកខ្លួនចេញពីភ្នំពេញឲ្យបានឆាប់រហ័សបើមិននោះសោះទេពួកគេនឹងត្រូវកាត់ទោសប្រហារជីវិតដោយតុលាការប្រជាជនរីឯកងទ័ពត្រូវដកអាវុធនិងលើកទង់ជ័យសរលោករំលឹកថានៅពេលលន់ណុលចូលកិលព្រះមហាក្សត្រិយានីនៅក្នុងព្រះបរមរាជវាំងដើម្បីទូលថ្វាយពីព្រឹត្តិការណ៍ក្នុងប្រទេសពីភាពនៅស្មោះត្រង់របស់កូនចៅព្រះអង្គនិងភាពទាល់ប្រាជ្ញាក្នុងការសុំយាងព្រះអង្គចូលមាតុប្រទេសវិញលោកលន់ណុលបានយំហើយបានទូលថ្វាយទៀតថានៅពេលនេះរដ្ឋាភិបាលអស់មធ្យោបាយក្នុងរឿងនេះហើយនៅពេលដែលសម្ដេចសៀនុកំពុងគង់ប្រថាប់នៅមូស្គូនៅឡើយនៅឯភ្នំពេញឯណោះរដ្ឋសភាជាតិតាមការជំរុញពីលោកលន់ណុលត្រង់សិរីមតៈនិងលោកជេងហេងបានកោះប្រជុំនៅថ្ងៃទី18ខែមីនាឆ្នាំ1970នាវេលាម៉ោង1រសៀលរដ្ឋសភាដោយមានការចូលរួមពីព្រឹទ្ធសភានិងក្រុមប្រឹក្សាព្រះរាជាណាចក្រផងបានបោះឆ្នោតដោយសម្ងាត់និងជាឯកច្ឆន្ទដកសេចក្តីទុកចិត្តពីសម្ដេចនរោត្តមសីហនុពោលគឺទម្លាក់ព្រះអង្គចេញពីតំណែងព្រះប្រមុខរដ្ឋផ្អែកលើមាត្រា122នៃរដ្ឋធម្មនុញ្ញសាស្ត្រជាច្រើនបានអះអាងថាបានឃើញឧត្តមសេនីយ៍លន់ណុលយំបន្ទាប់ពីការបោះឆ្នោតដែលកំណត់វាសនាជាតិនេះនេះជាការចាប់ផ្ដើមនៃការត្រួសត្រាយមេគាថ្មីឆ្ពោះទៅកាន់របបសាធារណរដ្ឋនិយមដ៏ប្រថុយប្រឋានមួយពាក់ព័ន្ធទៅនឹងការទម្លាក់ព្រះអង្គពីអំណាចសម្ដេចនរោត្តមសីហនុតែងចោទប្រកាន់ថាវាជាលទ្ធផលនៃសម្ពន្ធភាពរបស់គូសត្រូវយូអង្វែងមកហើយរបស់ព្រះអង្គគឺលោកសឺងង៉ុកថាញ់ទ្រង់សេរីមតៈនិងសេអ៊ីអាដែលចង់លើកបន្ទប់របបមួយដែលគ្រប់គ្រងអាមេរិកព្រះអង្គតែងតែទម្លាក់កំហុសទៅលើពួកសេអ៊ីអាដែលធ្លាប់ប្រឆាំងព្រះអង្គស្របគ្នានេះមានទ្រឹស្ដីអះអាងថាមានការខុបខិតឬចូលរួមពីសហរដ្ឋអាមេរិកវាជាផ្នែកមួយនៃទ្រឹស្ដីស្ដីពីការខុបខិត
องเลฮาท่า conspiracy theory มัจจานคลาท่าขนมเปลตบเชียบบาลเนเนยเสียกสายไอประเทศบรังโลกล้นนอลบันจูบจมวยพเนงเงียเซอาปีเพียซาปีกลุ่มโรงตุ่มเละสำได้เสียโนตัวสนะนี่ปุ่มเมียนมูลฐานมั่มตำเตรีไอโลกเบนเคอร์นันวิงบันกู้เป็นเจ้าปีกาลูกใดนี่ตามกาสร้างสำได้ระบาดโลกซามูเอลอาฟอนตันได้จีในไอเกเต้ขังเสือกาสำงัดเอาบัญชีการเนวีจออเมริกนาเปรนโกได้ทุกกาปีคายออสเพียชนำมาเป็นประมูลร้อยหกสิบประมบายดาวคายออสเพียชนำมาเป็นประมูลร้อยหกสิบประมูลฟอนตันบันปรับเนกกระสายเซมัวเฮิร์ชถ้าเกิดบันตัวดำนั่งปีการเรียบจำทัวรัฐประหาตั้งแต่ปีจงชนำมาเป็นประมูลร้อยหกสิบประมบายมาเลยดำไปทัวรัฐประหาลนอลบันสวายโรคกระจุยกำเปียปีพเนงีเซฟกาโยเทียอเมริกเลอพนายโยเทียนโยบายหนึ่งสายตะเกกกลายปีกาดอกโหดอำนาจปีสมัยเซียโนสหรัฐอเมริกาสนาบรรจุจะมุนเอากองกำลังพิเศษขมายกล่าวตกน้องกองทัพกัมพูชีหนึ่งปลายกรมทเวคิดดับวักเวิร์นโดยอเมริกาเอาบรรลำคล้วนเจียปู้เวียดกงเอาพนมปิงดับไปทเวคิดสมัยประพบดาดาลเป็นเจ้าท่ากุมร้องตุ่มเลี้ยสมัยเซียโนปีอำนาจนี้บรรเทาเกประสิทธิ์เนียมท่าอดเชียนเรสเมย์สุริยาซันชายน์พอกได้เท้าบานยอลโปรมได้จนเมียนหลุมดับขบวนบมพอดในรัฐาภิบาลกรุงวอชิงตันในขนมคายกลมแพะหรือมีนาชนะมาเป็นประบุนร้อยหกสิบประบุนปัตตานลนนอลบานจุมตาในแผนการเทวเคียดหรือรูปสำดัดโดยจัดตุกทาเวียจีอกรธกรรมทวนนะลนนอลบานสนาลังวิ่งในสมนมโปดมโบงหรือบอกว่าดัสมอาอิสารัตอเมริกกัมโตรคังคลาวยูเทียจุมปัวรัฐประหารนามวยนุหายจำพวกสำนักนี้ทางวอชิงตันชลายปรับหล่นนอลทาเกหนึ่งกัมโตรดังนั้นจำพวกทศนะเดลทากะดอกโฮดสำแดงระดมเสียนุปีอำนาจจะกับดาวกุมนิดหรือตระบานกัมโตรโดยพวกเซียหรือพวกอเมริกจีพวกดามิเอนจำรงจำราบาตามเอลิซาเบธเบเกอร์ขมิ้นโนนามันเนี่ยอาจดอลนพวกต่างดาเกมันอาจปะเดซายบานส์ได้ปีกาโจรวมโดยพัวระบาอเมริกขนงกาซุ่มกระลุมเคลียประชังหนึ่งสำได้เซียนุสลายเบนนาอาเมลเจเนชไลชลองปอดมีนในตีเพียงเงียปอดมีนหรือเดได้บันตามด้านสถานการอย่างเกี่ยกัดสันนิทานถาพฤติการในการตุ่มเละสำได้นรดอมเซียนุมินเมียนการเลิกตั้งเจ็ดปีสำนักรัฐาภิบาลอเมริกนุเตไอ้กษัตริย์เซนเตียก็บังหายได้ทากรงวอชิงตันเหม็นบานจุมรุ่งเมียนการเพื่อรัฐประหารตำแหน่งสมัยเซียโนปีอำนาจลาเอยนู้ค่ายกากระดาษนำมาปันประมวลโดยจัดสมุยคิสซินเจอร์บันเพื่อดำเนินสังกัดสังกัดเต้าที่กรงเปกังดำใบเรียบจำสำหรับดำเนินทัศนคติระบบประธานาธิบดีนิกสันคิสซินเจอร์บันปีเพียซาอย่างยู่จมวยจูแอนไลส์ได้ยำปีปัญหาอันตรายจีดจิตรานนายกรัฐมนตรีเจนกาโนบันสไตบันโตอเมริกดับบันปุ่งรีสงครามเวียดนามเต้ากัมพูชีหนึ่งลาวกิซินเจอร์บันเทียนีจุมพัวจูแอนไลท่าสหรัฐอเมริกเหม็นบันชัดใจบังการหรือจุมรุ่งอ้อยเมียนรัฐประหารตุ่มเละสมได้เสียหนุ่มลาวรัฐเลขาธิการรูปนี้บันปัญญาท่าสหรัฐอเมริกกำปองแต่เพื่อการจ่อจ่าจมวยเวียดนามขังจึงนับเป็นดาสมได้เสียหนุ่มบันเต้าเก็บดูรุมล้มเปี่ยมนัดโดยเฉพาะรัฐประหารนี้บานบอมพลังกาจอจ่าได้ยื่นกำปองแต่เฟอร์หายได้ยื่นจองบานจุกใจนู่ประพุ่มวิเทียคือไอกระซากำนัดตราสมงัดอรวาหรัฐาภิบาลอเมริกหายกลายมาบันเต้ากีบังหาย declassified documents ไอ้ดังท่าในจงไทยมีน่าชนะมาปันประมูลร้อยจัดเซบรัฐการนิสันรุมปึงท่าหนึ่งก่อสร้างตุ่มเนี่ยตุ่มโนมิตรเพียบจมวยสมได้เสียนู่จำนายไอโลวิลเลียมชอว์ครอสได้บานสราวจิลหรือปัญหากัมพูชีได้โลกบานทวีการสันนิษฐานเป็นข้อเคลียร์ประมาณร้อยถ้าขมิ้นตุ่มเนี่ยตุ่มน้องโดยพิทัลระเวียงรัฐาภิบาลอเมริกหนึ่งเนี่ยดันดาวอำนาจปีสมัยเซียนุมุนเปิลรัฐประหารตระบานบังการลางนุเตจุ่มเองพฤติการดับประบายมีนาชนะมาเป็นประมวลร้อยจัดสับปู่คางซาเทียร์นารัตเจเพกี้ดาวตุ่มเนี่ยสมัยเซียนุบานทวีการเป็นเจ้าถ้าพวกเก๋
chẳng ai miên cả pháp đô này dụ bài mùi chứ mùi buộc công minh hình Việt Nam tại bất nọc. Cứ bùm mến chẳng phát đô rùm lùm bởi ổng tế. Bên tay thả các kê ria mình xin đọc bởi nây rồi bỏ xâm đách. Bạn nhanh ai luôn nổ chọn phát chú áp châu của Việt Nam rồi bỏ quát tâu nâng cú bởi chê rồi bỏ xâm đách xe nộ mà nẹ tiết. Đại kê đăng lư rồi màu hơi thả chía trông xử rì mà tạ. Mà tệ ni. Miền này thả cả pro miền đã tô đòi bộ nẹ này dấu bài nơi trong phần bình nụ hơi, chỉ cả chùm rinh ở miền ca xâm rạch chất tùm lẹ bởi ống chanh bị ẩm nạch. Đại xa ca dì vì ca trong cao này bình chạy thả xâm đạch nơi rô đông xế nụ, mình bằng hành, nấu chùm hô xâm rộp xâm rùa lời. Hãy miền tiết, bởi sân bảo xâm hiệp ca dư dào nụ, vì ai nâng miền cổ thả đòi trong nẹ này dấu bài nơi phần bình chế bị xe. Đôi trên lộ tinh vàng, nâng nẹ chất sạch đã tay tiết, đã trên nẹ cầm trô trông dưới mà ta, rư luận nol, đã ban bà rì hà rì quần, ết xóm cháy bằng màn thang ngay trong kháu tờ lỡ bởi ông, nâng bởi chìa dìa đòi mến bằng chanh bởi niêm. Lỡ bà nhà hà xâm khánh, chậm nguồn bấy cư, ông bơ bốc rổ lùi, cà rột bốn, nâng cà án lưu nhát ở con tập dịa nam kháng chương, nâng dịa cống, chốc xâm chót lỡ tực đấy Campuchia. Hãy có chìa cổ thân đồ trông dưới mà ta, nâng luận nol tờ đài. Đại bản trâu xung đại xe nụ chuyên dô thà miền cụm nít bắt bởi ổng. Khi nông sơ thà nập hiệp bèm nì, lần nô nâng trông dưới mà ta chỉ mùi nẹ cầm trô lô, chạm bách bởi căn dốt vi thiên là cao ở bàn môn. Khi hào thà pre-emptive move, đâm bấy cá bìa khluôn. Mình ta bất nông, miền bởi phúc khá tiết á áng thà miền cá bân bòn chạp khluôn lô nè dô rật mần trái lần nô nô thang ngay tì đập rộng bì khai mì nà, bì mần trái khá đà chìa mần nô miền phẹt đầy phiếp bẩm phất châm bó xâm đạch nô đám xìa nô. Bà tì căm bì cọm nhẹ miền âm nạch đà căm trô giang bà đô bà đạch châm bó xâm đạch, thua ở đám xin này lần nô chế bì xe trông xì xu vắt xì rì mà tạ dô thà châm bạch nông ca tùm lẹ xâm đạch xìa nô chìa bần toàn bì bà rì chà đầm này. Lúc sát bố lý đã chế chẳng vang cả sai nó cổ thống, nâng chế nẹ tạm tàn phát tạc ca thang ngay tì đập rầm bay mì nà mà phân bầm buồn rồi chật sập mà nẹ. Khả nông át thấp bắt, xa bố đồ miên chmô ông cô bởi rầy. Chế bạp chanh sai thang ngay tì mùi khai mì nà chân nằm bì phân bầm mùi, cà rộng chùm nòng chương thà. Cả đua rô lùm rô bò xâm đạch xìa nụ. Bạn á áng thà luân nol, có đôi chế trông xì rì mà tạ đã chế giả hạ cả rấy, mình miễn cấm rồng, nâng khí miễn chẳng tẹc nông cá đò hốt ẩm nách bì bởi ổng tê. Vẫn tại vì thiên là ca trông cỏi đã nẹ đắc năm tầng bì, chạm bách trâu bởi căn dố cư thơ đòi cá bằng khỏm chật. Bởi phúc chế tràn bằng hành thả, luân nô lúc luân ảnh, miễn cá sẽ tơ dàng khăn nông cá tùm lẹ xâm đách bì tu nè tí chế bệnh bởi mục ruột. Tạm biết tông vơ rồi bỏ quát, rồi hốt màu cứ khen tại bà thân á chẳng hỏi xâm đách thử cả kiếp sẵn quát lửa bộ Việt Nam kháng chương tại bên nông. Bị đâm bồn, gạt bàn bà đề xa cầm rốn không ca tùm lẹ xâm đách, vần tay đâm bây ở gạt dồn prôm trong sự rì mà ta đã hát đôi chí miền cả phát ách nhà chất chức bán loa chiến. Bàn dốc xa át xâm lệnh bị cả thơ xa nè sật xa bò đồ miền, nấu krong Pari chạy ở luân nô sạch đập. Đã tam rì dạc xa át nụ. Xâm đại xe nụ cùng riêng thà nâng bỏ hà chí vết nẹ tăng bí chào nào bế đã trốn riêng nì vuốt máu phụ bình vĩnh. Tôi chỉ dàng nì kể đầy, luôn đó nào tại ôl ai khăn ông ca xâm rạch chết thà, ta cùa chặt ca dàng na chùm bố phá cô na, nổ đâm xe nụ. Bà phúc khá hỏi đăng thà, nào giúp ngay tì đập rộng bí khai mì nà, ôm đòi nê tì hiên bày rụ tiết, trốn xử rì mà ta bàn tưởng chung cầm phường lửa lốt luôn đó khăn ông ca bằng khóm, trong bàn ca xâm rạch chất cho mùi trông, đâm bây thơ ca tùm lẹ xâm đạch nổ đâm xì hà nụ bì đâm náy, bệnh bà mục ruột. Lần nô lúc bàn dô lùm đòi lùm bà, cho mùi nâng phiếp mình bà quát khăn ông khuôn bì à vây đà nâng ca miên, gái bì ca xâm rạch chất rô bò lô nâng giả hạ ca rây, cứ trông xì dù vát xì rì mà tạ lời. Lớ bà thiên nó bắt kháng lờ nì, bà tam bần đất rô chăn rô bốt, đọc bàn bà sray cho mùi lần nôn ôn rô bò hò đâm dân này luôn nổ bàn á áng xên được chứ nè. Rô hốt bẹ cân đàl ạ triết ngay tì đập rộng bì khai mì nà luôn nổ nâng trông xì rì mà tạ mình tân xâm rạch chất ở vây tầng ơ chùm bò kà rà nây xâm rạch xìa nụ. Cứ luôn nôn ai nọ tê chê nẹ chùm rinh ở bà ông mà cha xì rì mà tạ. Xâm rạch bà tây bà đàm thơ xà kà mà phiếp nông cá đỏ hốt xâm rạch nổ đâm xìa nụ bì ẩm nạch. Bần tay trông mình trông thật rong rong chăm lô luân nô xâm rạch chất mùn. Ai lô luân nô có rong chăm trong sư rì mà tạ đôi khi nè đài. Chấm bố, múc phiếp ôl ai nì, luân nôn, bằng pinh múc nghe chế phí nẹ nghe tùm nẹ tùm nộng.
នៅប្រហែលម៉ោង3ទៀបភ្លឺបកគលនេះបានធ្វើដំណើរទៅផ្ទះបងរបស់គាត់ដោយមានលោកហងធុនហៈឈុនសុខុមនិងកងអូនទៅជាមួយផងនិងបានដាស់និងភូតលន់លថាទ្រង់សិរីមតៈបានសម្រេចប្រតិទម្លាក់សម្តេចសៀនុពីមុខតំណែងហើយបានទៅប្រាប់ទ្រង់សិរីមតៈថាលន់នល់បានព្រមព្រៀងហើយក្នុងការសម្រេចចិត្តទម្លាក់ព្រះប្រមុខរដ្ឋ ក្នុងការពិនិត្យរាវរោគមូលហេតុសំខាន់នៃការទម្លាក់សម្តេចសៀនុពីអំណាចប្រភពខ្លះបានសម្លឹងទៅរោគឬស្គាល់ដែលនាំទៅដល់ការមានសបាយចិត្តនិងនយោបាយត្រង់ជាមួយពួកកុម្មុយនីសវៀតណាមឯណោះលោកមីលតុនអូសបនបានធ្វើការសន្និដ្ឋានថាមូលហេតុចម្បងនៃការធ្វើរដ្ឋប្រហារគឺការអនុញ្ញាតឲ្យពួកវៀតណាមខាងជើងជ្រកកោន នឹងធ្វើសកម្មភាពលើទឹកដីកម្ពុជាដែលហាក់ផ្ដល់ឲ្យពួកគេត្រួតត្រាលើភៀកខាងកើតកម្ពុជារួមនឹងមូលហេតុសំខាន់មួយទៀតគឺស្ថានភាពសេដ្ឋកិច្ចយ៉ាប់យ៉ឺនរបស់កម្ពុជាដែលជាលទ្ធផលប្រយោលនៃការប្រកាន់យកនយោបាយអព្យាក្រឹតប្រឆាំងអាមេរិកយ៉ាងដាច់ខាតនោះឯងឯណាទៅការពិតវាជាប្រស្នាប្រវត្តិសាស្ត្រសម្រាប់អ្នកសិក្សាប្រវត្តិនៃរបបកម្ពុជាប្រជាធិបតេយ្យឬប្រវត្តិសាស្ត្រកម្ពុជាឬ ជុំវិញព្រឹត្តិការណ៍នៃការដកហូតសម្ដេចនរោត្តមសីហនុពីព្រះរាជដំណែងក្នុងខែមីនាឆ្នាំ1970នេះអ្នកនិពន្ធយល់ថាវាគួរតែមានការសិក្សាលើបញ្ហានេះបន្ថែមទៀតដោយសារសម្ដេចបានត្រូវដកហូតសិទ្ធិអំណាចជាព្រះប្រមុខរដ្ឋប្រធានសភាជាតិគឺលោកជេងហេងបានត្រូវក្លាយជាប្រមុខរដ្ឋតាមរដ្ឋធម្មនុញ្ញ ទម្រាំដល់មានការបោះឆ្នោតមួយឯលោកអ៊ីនតាំក៏ក្លាយជាប្រធានរដ្ឋសភាវិញ នៅថ្ងៃទី20ខែមីនាក្នុងសេចក្តីថ្លែងការណ៍ដែលចែកចាយដល់បណ្ដាញសារព័ត៌មានសម្ដេចនរោត្តមសីហនុទ្រង់មានប្រតិកម្មថាការទម្លាក់ព្រះអង្គពីមុខតំណែងគឺមិនស្របច្បាប់ហើយផ្ទុយនឹងរដ្ឋធម្មនុញ្ញព្រោះថាក្នុងរដ្ឋធម្មនុញ្ញដែលស្ថិតនៅជាធរមានពុំមានបទបញ្ញត្តិណាមួយដែលអនុញ្ញាតឲ្យសភាទាំងពីរនិងរដ្ឋាភិបាលទម្លាក់ ព្រះប្រមុខរដ្ឋដែលតែងតាំងដោយជាលក្ខអស់មួយជីវិតឡើយហើយអង្គព្រះមហាក្សត្រនិងព្រះប្រមុខរដ្ឋត្រូវបានប្រកាសដោយច្បាប់កំពូលដដែលថាអង្គព្រះមហាក្សត្រជាទីគោរពសក្ការៈនរណាល្មើសពំបានតាមរដ្ឋធម្មនុញ្ញរាល់បញ្ហាវិវាទទាំងអស់ដែលមានលក្ខណៈជាតិអាចត្រូវដោះស្រាយតាមរយៈការធ្វើប្រជាមតិតែប៉ុណ្ណោះបើតាមបណ្ឌិតសៃបូរីអ្នកឯកទេសច្បាប់ម្នាក់ថាតាមផ្លូវច្បាប់ លើមាត្រាទាំង102ពីនឹងរដ្ឋធម្មនុញ្ញទាំងមូលគ្មានចំណុចណាដែលចែងថាព្រះប្រមុខរដ្ឋអាចត្រូវទម្លាក់ចេញពីតំណែងឡើយប៉ុន្តែមានចែងតែពីការជ្រើសតាំងព្រះមហាក្សត្រថ្មីតែប៉ុណ្ណោះ ឥឡូវនេះមានស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្លេះអំណានសិភៅរឿងមេគីតកាន់សោកនាដកម្មនៅកម្ពុជាតែប៉ុណ្ណេះសិនចាំថ្ងៃក្រោយនឹងលើកយកមកអានបន្តទៀតបាទចំពោះឈ្មោះរបស់សិភៅនេះជាភាសាអង់គ្លេសថា The Road to Tragedy in Cambodia ប្រែជាខ្មែរមិនឃើញមានប្រាប់ថាឈ្មោះអីពិតប្រាកដ យ៉ាងហើយបានជាខ្ញុំម្ដងថាមេគាឈ្មោះទៅកាន់សោកនាដកម្មនៅកម្ពុជាម្ដងថាមេគាទៅកាន់បាត់ណាពាក្យថាឈ្មោះណាមេគាទៅកាន់សោកនាដកម្មនៅកម្ពុជាហើយឈ្មោះរបស់លោកបណ្ឌិតជាអ្នកតែងសៀវភៅនឹងគឺ Yin Cheng Son មិនមែនយឹមទេបាទយិនមានការអានខុសច្រើនដង សូមអភ័យទោះផងចុះបាទឈ្មោះ Yin Cheng Son បាទចាំថ្ងៃក្រោយជួបគ្នាទៀតបាទជម្រាបលា